ខ្ញុំកណ្ណាទូលបង្គំសូមនមស្ការក្រាបប្រតិបត្តិក៏ដូចជាជម្រាបសួរដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនានៅវិទ្យុផ្កាឈូកនៅថ្ងៃនេះផងដែរវិទ្យុផ្កាឈូកមានកិត្តិយសនឹងលើកនៅប្រធានបទមួយជជែកពិភាក្សាជុំវិញបុណ្យកឋិនទានដោយសារតែរដូវនេះជារដូវបុណ្យកឋិនចាត់ថាជាទានព្រះវិន័យដ៏សំខាន់ហើយជាទានបែបព្រះពុទ្ធសាសនាសុទ្ធសាធវិទ្យុផ្កាឈូកក៏មានកិត្តិយសយ៉ាងជ្រាលជ្រៅដោយបានការរដ្ឋនីយនិមន្តពីសំណាក់ប្តីប្រគុណវជ្របញ្ញាគូសុភាពនិងប្តីប្រគុណកតិបាឡោពេញវិបុលដែលព្រះអង្គបានចំណាយពេលមានតម្លៃក្នុងការរដ្ឋនីយនិមន្តចូលរួមធ្វើជាវាគ្មិនក្នុងវេទិកានេះហើយក៏សូមជម្រាបសួរដល់លោកហឿមសំនៀងនិងលោកសិនគួងសាស្ត្រាចារ្យសាកលវិទ្យាល័យប្រសិទ្ធិរាជផងដែរគណាំចាស់ដែលសារតែមួយរយៈចុងក្រោយរឿងកឋិននេះមានការលើកឡើងច្រើនជុំវិញរឿងនេះខ្លះក៏លើកឡើងថារឿងកម្រខ្លះថាពិបាកចេះចោះចឹងទៅអញ្ចឹងដើម្បីជាកិច្ចចាប់ផ្ដើមខ្ញុំកណាសូមរដ្ឋនីយគុណម្ចាស់រំលឹកនៅពាក្យថាកឋិនមួយម៉ាត់ជាមុនសិនថាតើមាននៃកសោបនៃយ៉ាងដូចម្ដេចកណាសូមរដ្ឋនីយសូមនមស្ការចំពោះព្រះរានធរៈគ្រប់អង្គចម្រើនពរពុទ្ធបរិស័ទទាំងអស់អត្តន័យរបស់ពាក្យថាកឋិនហ្នឹងដោយសង្ខេបមាន3ដែលយើងធ្លាប់បានចេះដឹងមកទី1មានន័យថាខ្ជាប់ខ្ជួនឬកថាថេវកហថាថេរដ្ឋេនកថេណងមានន័យថាអ្នកដែលបានក្រាលក្រងកថានឹងបានអានិសងរហូតដល់5ខែកំឡុងមមកថានឹងអាចឲ្យលោករួចផុតពីទុះពីអបັດរហូតដល់5ខែក្នុងន័យទី2មានន័យថាក្រសោបក្នុងភាសាវឹកហបលៃលោកថាបញ្ចានិសង្ឃសេអន្តោករណសមត្ថាយៈអ្នកដែលបានក្រាលក្រងកថានឹងបានចាប់បានទទួលបានក្រសោបបាននៅអានិសង្ឃទាំង5ហ្នឹងតលែអ្នកបានទទួលអានិសង្ឃកថានឹងបានអាចទទួលបានអានិសង្ឃទាំង5ហ្នឹងហើយទី3លោកហៅថាក្រដែរប៉ុន្តែក្នុងន័យថាក្រនេះជាមានលោកមានពាក្យមួយថាកថតិកិច្ឆេណៈជីវតិកថេណោរុខោឈើស្នឹងយើងដំឲ្យវារឹងឲ្យវាមាំជាបកូលសម្រាប់ចងគូកុំឲ្យទៅណាទៅណីអីចឹងអញ្ចឹងកថាហ្នឹងគឺថារឹងមាំហ្នឹងហើយតែអាចធ្វើឲ្យប្រសងអាចទទួលបានអានិសង្ឃទាំង5ហ្នឹងជានៃសង្ខេបរបស់ពាក្យថាកថាគណៈម្ចាស់សាធុដល់ឡៃគុណម្ចាស់កតិបាឡោនោះវិញដោយសារមិញប្តីប្រគុណវជ្របញ្ញោបានលើកហើយពីពាក្យនិងអត្តន័យដល់ឡៃតេតិនទាំងប្រវត្តិវិញថាមូលហេតុបាននាំឲ្យមានកថាគុណម្ចាស់ចម្រើនពរសូមអរគុណញោមពិធីករជាបឋមខ្ញុំកណាសូមក្រាបនមស្ការគុណព្រះរតនត្រ័យគុណម្ចាស់គ្រប់ព្រះអង្គលោកម្ចាស់គ្រូគូសុភាពហើយចម្រើនពរដល់បងអំពីវិធីកោផងថាប្រវត្តិរឿងរ៉ាវនៃបុណ្យកឋិនទានជាពិសេសការអនុញ្ញាតឲ្យមានបុណ្យកឋិនទានឡើងនេះគឺមានតាំងពីសម័យពុទ្ធកាលមកម្ល៉េះដោយមានរឿងដំណាលយ៉ាងសង្ខេបដូចនេះថាមានវេលាគ្រាមួយនៅដែនចុងបឋមពុរិកាលបាននៅក្នុងវស្សាទី14ហ្នឹងហើយចូលវស្សាទី15កាលនោះព្រះភិក្ខុ30អង្គ30រូបលោកគង់នៅក្នុងដែនបាថយៈ
ហើយមុននឹងចូលវស្សាហ្នឹងគឺចង់មកក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធអញ្ចឹងក៏លោកធ្វើដំណើរវែងឆ្ងាយមកមកដល់ក្រុងសាកេតហ្នឹងសល់ប្រហែលជា6យោជន៍ទៀតព្រោះដល់ក្រុងដែរដល់វត្តជេតពនដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ធរមាននៅវាគប់ជួនជាថ្ងៃចូលវស្សាមកដល់ដល់ថ្ងៃចូលវស្សាមកដល់ទៅលោកក៏នៅចាំវស្សានៅក្រុងសាកេតនឹងទៅរហូតគ្រប់3ខែដល់ពេលគ្រប់3ខែមកក៏លោកបន្តដំណើរទៅថ្វាយអង្គព្រះសម្មាសម្ពុទ្ធតទៅទៀតណាដល់ពេលបានចូលទៅដល់វត្តជេតពនក្រាបថ្វាយអង្គព្រះសម្មាសម្ពុទ្ធអីចឹងមកបានព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយតើសរីរៈយន្តរបស់អ្នកប្រព្រឹត្តទៅបានដូចដាច់តែអង្គការរដូវចាំវស្សាហ្នឹងបានលោករៀបរាប់ដំណើរដើមតងសាច់រឿងទាំងអថាលោកមុនមកហ្នឹងចង់មកក្រាបថ្វាយអង្គមព្រះសម្មាសម្ពុទ្ធតាំងពីមុនចូលសាមកបណ្ដោយសាភ្លៀងលំបាកដោយសាភ្លៀងដោយសាអីទៅហើយចូលវស្សាផងក៏គង់នៅក្បែរព្រះអង្គហ្នឹងណាគឺក្រុងសាកេតហ្នឹង6យោជន៍ដល់កន្លែងព្រះអង្គគង់នៅអញ្ចឹងក្នុងទឹកបតីទោះបីជាចូលវស្សាមែនប៉ុន្តែតឹងរំពេចង់តែបានក្រាបថ្វាយអង្គមព្រះសម្មាសម្ពុទ្ធអញ្ចឹងក៏មានការលំបាកបបិទ្ធព្រះអង្គហើយមានការលំបាកណាស់តាមផ្លូវធ្វើដំណើរមកដោយភ្លៀងផងហើយដោយចៃវរហ្នឹងចាស់ផងហើយអត់មានចៃវរផ្លាស់ហ្នឹងទៅទៀតអញ្ចឹងលំបាកច្រើនដល់ពេលលោកព្រះសម្មាសម្ពុទ្ធយល់ពីអធិយាស្រ័យដឹងពីទុក្ខលំបាករបស់ព្រះភិក្ខុសង្ឃទាំង30រូបលោកមានបតីមហាករុណាអាណិតអញ្ចឹងកន្លែងនោះអាត្មាចង់បើកអង្គកញ្ចក់បន្តិចថាអាសេចក្តីអាណិតអាសូរសេចក្តីករណានេះវាកើតបន្ទាប់ពីមានទុកមុនតែជាធម្មជាតិគឺមានទុកមុនបានមានសេចក្តីអាណិតអាសូរក្រោយអញ្ចឹងព្រះសម្មាសម្ពុទ្ធក្តីដែលព្រះអង្គត្រាស់ដឹងសម្ដែងធម៌ប្រោះសពសត្វនឹងមកពីសត្វមានទុកមុនដល់សត្វមានទុកមុនអញ្ចឹងបានព្រះអង្គស្វែងរកពូទិញានដើម្បីរំដោះទុកនឹងដល់ពេលយើងមើលរឿងកថានេះវាបានជាគតិយ៉ាងទៀតប្រវត្តិរបស់កថានឹងដល់ពេលព្រះភិក្ខុសង្ឃនឹងចពោលោកដាច់ដាបដាច់ដាតហើយមានបលៈដោយភក់ដោយទឹកសើមជោកនឹងទៅការលំបាករបស់ព្រះភិក្ខុសង្ឃនឹងធ្វើឲ្យព្រះសម្មាសម្ពុទ្ធមានមហាករុណាអាណិតដល់ពេលអាណិតនេះឯងហើយបានព្រះអង្គអនុញ្ញាតឲ្យមានកថាឡើងដល់អនុញ្ញាតមានកថាឡើងពីព្រោះស្បង់ត្រៃជីវរកាលពីដើមអត្តខាត់ប្របាកណាអត់សូវសម្បូរដូចឥឡូវទេពីដើមព្រះអង្គអនុញ្ញាតឲ្យប្រើគេហៅបាំងសកលជីវរបាំងសកលជ័យវរនឹងបានន័យថាលោកមុនបាំងសកលតាមកណាត់សាកសពគេកប់គេអីចឹងមកយកមកបោកទឹកគក់អីចឹងទៅចលក់ដេអីចឹងណាវាពិបាកណាស់ដល់ពេលការលំបាកហ្នឹងបានព្រះអង្គអនុញ្ញាតឲ្យមានកហបដីជ័យវរអាហ្នឹងអញ្ចឹងយើងពាក្យហ្នឹងគឺកន្លឹះសំខាន់ក្នុងកថាគឺបាំងសកលជ័យវរបានន័យថាលោកដើរបាំងសកលតាមសាកសពតាមអីយកមកដល់កហបដីជ័យវរបានន័យថាអនុញ្ញាតឲ្យបាសកណាមួយធ្វើកថាដើម្បីបានជ័យវរមកប្រគេនលោកនេះអាហ្នឹងគេហៅថាកហបដីជ័យវរអញ្ចឹងបានព្រះអង្គពិចារណាហើយក៏អនុញ្ញាតឲ្យមានជាអង្គកថាទានឡើងដើម្បីអនុគ្រោះដល់ភិក្ខុសង្ឃដែលលោកគង់ចាំភាសាបានត្រៃជ័យវរហ្នឹងប្រើប្រាស់ណាអញ្ចឹងប្រវត្តិសង្ខេបប៉ុណ្ណឹងក្រុមចាស់ត្រឡប់ទៅរឿងជ័យវរពីរប្រភេទហ្នឹងក្រុមចាស់មានបាំងសកលហើយនឹងកហបដីដែលពុទ្ធអនុញ្ញាតអាចឲ្យប្រើប្រាស់មានន័យថាអាចឲ្យធ្វើកឋិនបានទាំងពីរជុំវិញរឿងនឹងកំចាស់ថាតើក្នុងរង្វង់នៃបានសកលជ័យវរអង្ការមុននឹងមានកហបដីជ័យវរនេះបើនិយាយពីផល
ដែលមានគេហៅថាសារៈសំខាន់មួយណាដែលព្រះពុទ្ធតែងតែសើជាងគេក្នុងចំណងខបដីនឹងបានស្គាល់សម័យពុទ្ធកាលមានភិក្ខុមួយព្រះអង្គព្រះមហាកស្សបៈលោកប្រើតែសម្ពុទ្ធបានស្គាល់ទេមួយជីវិតរបស់លោកព្រះអង្គសរសើរណាស់ដោយសារជារបស់មិនសូវស្អាតអញ្ចឹងក៏លោកមិនសូវជាប់ជំពាក់ដែរព្រះអង្គសរសើររហូតដល់ថាណែកសបៈប្រើទៅសម្ពុតបាំងស្គូលនៅតែក្រោមដើមឈើដើរតែបិណ្ឌបាតឆានេតអមរៈចំណែកតថាគតប្រើកហបដីជីវលនៅក្នុងកត់ល្អល្អហើយទទួលចង្ហាន់សត្វតែស្ដាច់ទៀតផងព្រះអង្គទៅសើកសបៈនឹងណាដោយសារតែរបស់ស្អាតរបស់ល្អនឹងអាចនាំឲ្យជាប់ជំពាក់ចិត្តច្រើនមានភិក្ខុមួយអង្គនោះដល់ស្រឡាញ់ជីវលពេកមុននឹងស្លាប់នឹងមុននឹងសគត់នឹងឃើញជីវរគេប្រងចៃគ្នាដល់ហើយខ្លួនឯងទៅជាប់អារម្មណ៍នឹងជីវរនឹងវាស្លាប់ទៅកើតជាចៃនឹងជីវរនឹងទៀតផងក៏មានដែរដោយសាររឿងជាប់ចម្ពាក់ហ្នឹងកណ្ដាលចាស់សាធុកុំចាស់ឥឡូវត្រឡប់ទៅសម្រួលខាងដើមបន្តិចទៀតព្រោះកុំចាស់មែនតែនទៅខាងដើមវិញព្រោះកុំចាស់បានលើកឡើងអំពីភាពលំបាករបស់កឋិនដល់នាំឲ្យមាននៅពុទ្ធានុញ្ញាតរឿងហ្នឹងអញ្ចឹងសរុបសេចក្តីទៅប្រសិនបើមិនមានភាពលំបាកនៅទេប្រហែលជាមិនមានកឋិនទេមានន័យចឹងឬយ៉ាងម៉េចគុំចាស់អានេះជាដើមហេតុចម្រើនពរណាជាដើមហេតុដោយសារការលំបាកហ្នឹងបានមានជាអាការអនុគ្រោះបតីអនុគ្រោះរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឲ្យមានអង្គធនឡើងអញ្ចឹងបើកុំតែមានភាពលំបាករបស់ព្រះភិក្ខុសង្ឃទាំង30រូបហ្នឹងដោយសារតែលោកសម្បោប្រើអីប្រើនោះប្រហែលជាមិនមានទេមកតើនឹងជាទស្សនៈឯណាវាគ្មាននៅក្នុងកាពីគ្មានអីទេវាជាទស្សនៈការយល់ឃើញពីព្រោះអាត្មាសិក្សាពីគំរូរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ដែលចេះដែលដឹងណារឿងគឺព្រះអង្គតែងតែឲ្យរឿងកើតមុនដល់កើតមុនហើយបានព្រះអង្គបញ្ញត្តិវិន័យក្រោយនឹងលំអានរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធនិយមនឹងគឺអញ្ចឹងឲ្យមានរឿងជាហេតុជាអីហើយបានព្រះអង្គបញ្ជាក់ប្រាប់ថាមានហេតុចេះផងអនុញ្ញាតឬក៏បញ្ញត្តិគណៈឥឡូវត្រឡប់មកគុណម្ចាស់ខាងវជ្រៈបញ្ញោនេះវិញម្ដងមែនតែនទៅភាពលំបាកក៏ដូចជាគុណម្ចាស់កតិបាឡោបានលើកឡើងពីខាងណាមិញទើបមានពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិឡើងក្រោយពីរឿងហេតុកើតឡើងត្រឡប់មកខាងដើមដែលគុណម្ចាស់បានលើកអំពីបទវិកហៈលោកប្រៀបដូចជាស្នឹងមូលហេតុបានជាពុទ្ធជាម្ចាស់លោកប្រៀបទៅរឿងដូចជាស្នឹងដូចត្រូវចងក្រៀកយ៉ាងម៉េចគុំចាស់សូមរដ្ឋនីបន្តិចបងបាទច្បាស់បងបើលោកមិនបានក្រាក្រងកថានឹងទេលោកអត់បានទទួលយកអានិសង្ឃទាំង5ហ្នឹងឯងអញ្ចឹងការក្រាក្រងកថានឹងដូចជាស្នឹងអញ្ចឹងចងដើម្បីឲ្យឧទ្ទិសចងគូវិញកុំឲ្យគូវារត់ទៅណាអញ្ចឹងយ៉ាងណាដោយសារតែកថានឹងទើបអានិសង្ឃនឹងបានមកលើលោកបើសិនជាអត់បានក្រាក្រងកថានឹងលោកអត់បានអានិសង្ឃទាំង5ឯងបញ្ញានិសង្សាហ្នឹងឯងចឹងណាក្រុមចាស់សាធុក្រុមចាស់ប្រិមិត្តជាទីគោរពនេះគ្រាន់តែជាឈុតឆាកដំបូងដែលផ្ដើមពីពាក្យថាកថានថាអ្វីទៅជាកថានបាទឥឡូវត្រឡប់មកប្រគុណម្ចាស់សាជាជំរងទៀតដែលសាប្រគុណម្ចាស់បានលើកឡើងអំពីខាងដើមថាកថានឹងគឺថាទៀមទាពេលវេលាសពគ្រប់ទាំងអស់រាប់ទាំងប្រដេកាកៈទាំងអ្នករៀបចំអ្នកធ្វើនៅវិញឆ្ងាយមកតង់ទៀតប៉ុន្តែក្នុងបឋម
ដំបូងនេះគាត់ផ្ដោតតែទៅលើបញ្ហាអវ័យជាទួកថាទេតាមចាស់ដើម្បីបង្កើតជាទួកថាដែលហៅថាពាក្យកថាមួយនឹងបានវាត្រូវមានកសោបឯខ្លះគំចាស់ក្នុងនេះជារួមបន្តិចហ្នឹងដើម្បីបានកើតជាកថាទៅបានតលមានទួអង្គភិក្ខុសង្ឃដែលបានចាំប្រវសានៅក្នុងវត្តហ្នឹង3ខែបានត្រឹមត្រូវមិនដាច់ភាសាអីអីទេហើយត្រូវមានត្រៃជីវរទាំង3យ៉ាងហោចជីវរណាមួយជាជីវររបស់សម្រាប់គ្រងនេះជាស្បង់សម្រាប់ស្លៀកឬក៏ជាសង្ឃក្តីនិយាយឲ្យស្រួលជាភួយរបស់ព្រះសង្ឃសង្ឃក្តីហ្នឹងមាន2ជាន់មាន4ជាន់សង្ឃឌីវាខ្លះតិចមែនតើអញ្ចឹងព្រះអង្គអនុញ្ញាតឲ្យ4ជាន់អញ្ចឹងតែអញ្ចឹងត្រូវមានទាំង4ហ្នឹងមានទាំង3ហ្នឹងណាមួយក៏បានដែរអាហ្នឹងហើយបានយកមកវេប្រគេនព្រះសង្ឃជាកថាទៀតតែកណ្ដាកណ្ដាម្ចាស់ដល់ឡៃប្រវត្តិដដែលគុំម្ចាស់ខាងកតិផាឡោនោះវិញគុណមើលឃើញថាជ្រុងហ្នឹងបញ្ញាក់ស្មារតីរឿងយ៉ាងម៉េចគុំម្ចាស់នៅជុំរឿងប្រវត្តិហ្នឹងមានរឿងច្រើនដែលយើងអាចលើកយកមករំលឹកហើយខ្ញុំកណាអាត្មាភាពហ្នឹងគាត់ថាសូមបញ្ជាក់ថាការដែលវាគិតរបស់គំនិតខ្ញុំកណាអាត្មាភាពគឺទស្សនៈហ្នឹងវាគ្រាន់តែថាអវ័យដែលយើងនឹកឃើញចំណុចជ្រុងណាមួយក៏លើកយកមកនិយាយអញ្ចឹងទៅដូច្នេះវាជួនកាលវាត្រូវអធ្យាស្រ័យយូកោវាមិនត្រូវអធ្យាស្រ័យហ្នឹងក៏មានដែរអញ្ចឹងសង្ឃឹមថាគុណម្ចាស់ញាតិញោមខន្តីអភ័យទោសផងមួយសិនណាកន្លែងណាខ្វះច្រឡោះឬចំណុចតាណាមួយអញ្ចឹងណាពីព្រោះថានេះជាទស្សនៈមួយវាប្រៀបដូចជាតម្រៃវាពាក្យថាតម្រៃវាមានស្លឹកកជាវាមានជើងវាមានកន្ទុយអញ្ចឹងជួនកាលអាត្មាច្បិចយកតែកន្ទុយមកនិយាយអញ្ចឹងទៅថាហេវាមានជើងរៀងដូចដើមត្រោតសូមអធិស្ស្រ័យកន្លែងហ្នឹងសាធុគំចាស់រសាពេលវេលាយើងក្នុងវគ្គទី1 / ប៉ប៉ានេសិននឹងបន្តភាគនៅវគ្គបន្តទៀតបាទទស្សនវិជនជាទីមន្ត្រីវគ្គនេះសូម / ត្រឹមប៉ប៉ានេះហើយនៅវគ្គបន្ទាប់យើងខ្ញុំនឹងជជែកមួយសារទៀតថាតើលក្ខណៈខុសប្លែកគ្នាអំពីកាលាទៀននេះនឹងទៀនផ្សេងៗទៀតដោយប្រការដូចម្តេច